នំពុននៅត្រូវស្លាស្លុកស្អាងដែលខ្ញុំបានទៅថតបង្ហាញទស្សនភាពក្នុងការធ្វើទៅកាន់អ្នកទាំងអស់គ្នាហ្នឹងណាមិញហ្នឹងខ្ញុំបានទៅដល់កន្លែងផ្ទះអ៊ីនំពូនទៀតហើយប៉ុន្តែខ្ញុំចង់ប្រាប់បងប្អូនថាអញ្ចឹងឃើញមានអ្នកដែលគាត់បានព្យាយាមមកដល់ផ្ទះអ៊ីដើម្បីទិញនំពូនច្រើនប៉ុន្តែឥឡូវហ្នឹងអ៊ីអត់មានពូនទេហើយមិញហ្នឹងក៏បានជួបអ្នកគ្រប់គ្រងដែរថាដោយសារតែខ្ញុំគាត់ខំធ្វើដំណើរមកអញ្ចឹងណាបងប្អូនតែចង់ប្រាប់ថានៃចាគឺអស់ពូនហើយហើយអ៊ីគាត់អត់ប្រើពូនទុំដើម្បីយកធ្វើទេគឺគាត់ធ្វើពូនដែរវាមិនខ្ចីហើយក៏វាមិនទុំដែរគឺវានៅចន្លោះកដាលបងប្អូនអញ្ចឹងបើអត់មានពូនដែលត្រូវចិត្តគាត់គឺគាត់អត់យកមកធ្វើនំដើម្បីយកឲ្យយើងញ៉ាំទេអញ្ចឹងអឺសង្ឃឹមថាបងប្អូននឹងយកយល់ហើយអ៊ីក៏បានប្រាប់ដែរថាប្រហែលជាកាលខែទៀតពីសប្តាហ៍ទៀតទៅបានមាននំពូននឹងទៀតទៅបានពូនវាចាប់ផ្ដើមផ្លែមកដែលត្រូវចិត្តគាត់ណាអញ្ចឹងបើសិនជាពីសប្តាហ៍ទៀតអីអ្នកទាំងអស់គ្នាចង់មកញ៉ាំនំពូនអ្នកទាំងអស់គ្នាអាចទេទៅអ៊ីមុនទៅដើម្បីចង់នឹងថាមាននំអត់ឬមួយក៏អាសាតាមដាន TikTok របស់អ៊ីទៅចាំខ្ញុំដាក់ link TikTok ឲ្យអ្នកទាំងអស់គ្នានៅក្នុង caption សួរអ្នកទាំងអស់គ្នាទៅមើល TikTok របស់ផ្ទាល់ណាអញ្ចឹងខ្ញុំចង់ប្រាប់បញ្ជាក់អញ្ចឹងឲ្យកុំឲ្យថាអូដោយសារតែខ្ញុំធ្វើឲ្យបងប្អូនឃ្លានហើយឃើញខ្លះអ្នកពេញខ្លះគាត់ផ្ដាំឲ្យបងប្អូនដែលនៅស្រុកស្អាងនៅខាងត្រើយស្លាហ្នឹងមករកទិញនំហ្នឹងឲ្យទៀតប៉ុន្តែឥឡូវហ្នឹងអត់មានទេអូខេអញ្ចឹងខ្ញុំគាត់ទៅចង់ផ្ដល់ជាដំណឹងប៉ុណ្្នឹងណាបងប្អូនកុំឲ្យថាថ្ងៃស្អែកថ្ងៃអាទិត្យផងដឹងតែសម្រុកមកច្រើនគ្នាហើយប៉ុន្តែដោយសារតែថ្ងៃច័ន្ទគឺជាថ្ងៃស្អែកនំចាំងអញ្ចឹងថ្ងៃស្អែកអ៊ីមានលក់នំចាំងបើថាចង់រកទិញនំចាំងអីអាចទេទៅអ៊ីថ្ងៃហ្នឹងហើយដើម្បីឃើញលោកថាចង់ធ្វើការកក់អីចឹងណាតែបើនំពោតអត់មានទេអូខេអញ្ចឹងនៅពេលនេះខ្ញុំចំប៉ារត់សូមអរគុណសូមជម្រាបលាបាយបាយ